សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលយើងតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណាំផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាហើយនេះ Channel យើងខ្ញុំបានដំណរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថាលោកពាក់មីចោតសួរថាអាចទេផ្ដល់ឱកាសឲ្យជនពិការឡើងច្រៀងក្នុងកម្មវិធីមង្គលការឬជប់លៀងផ្សេងផ្សេងផងចា៎ដើម្បីជ្រាបកាន់តែច្បាស់តកតងទៅនឹងរឿងរ៉ាវក៏ដូចជាសំណួររបស់លោកពាក់មីចោតសួរទៅនឹងមហាជនរបស់យើងសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្ថបទព័ត៌មាននេះតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តចុច Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងមុនគេបងអស់ផងដែរពី Channel យើងខ្ញុំចា៎នេះព្រឹកថ្ងៃអង្គារទី3ធ្នូខែឆ្នាំ2019នេះកាក់ចាសិល្បករសិល្បករនីសមាគមសិល្បករខ្មែរនិងសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមបានចូលរួមលើកទឹកចិត្តជនពិការជាង 5,000 នាក់ក្នុងនោះចាទីវាជនមានពិការភាពកម្ពុជាលើកទី21និងអង្គការជាតិនៅទី37ក្រមប្រធានបទលុបបំបត្តិចាឧបសគ្គរៀបរៀងជនមានពិការភាពដើម្បីសង្គមមួយប្រកបដោយបរិយាចាបរិបត្តិចាដែលមានសម្ដេចក្រឡាហោមសខេងអគ្គនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអញ្ជើញជាគណៈអធិបតីក្នុងកម្មវិធីនោះក្នុងនោះផងដែរបន្ទាប់ពីបានចូលរួមកម្មវិធីមួយនេះមកតារាកំ pl ែងនាយពាក់មីក៏បានធ្វើការថតរូបជាច្រើនជាមួយនឹងបងប្អូនពិការភាពដែលមានទេពកោសលផ្នែកសិល្បៈលោកពាក់មីបានចោតសួរអាចទេផ្ដល់ឱកាសឲ្យជនពិការឡើងច្រៀងក្នុងកម្មវិធីជប់លៀងនិងមង្គលការផ្សេងផ្សេងផងដោយលោកពាក់មីបានសរសេររៀបរាប់យ៉ាងដូចនេះថាតើការផ្ដល់ឱកាសឲ្យជនពិការឡើងច្រៀងក្នុងកម្មវិធីការឬជប់លៀងផ្សេងផ្សេងធ្វើឲ្យអបរិស័យឬប៉ះពាល់ដល់វិធីមង្គលការដែរឬទេឬមួយជាការធ្វើបុណ្យធ្វើទាននិងបង្ហាញពីការមិនរើសអើងដល់ជនពិការចានេះគឺជាការចោទសួររបស់លោកពាក់មីមានអត្ថន័យខ្លាំងណាស់មហាជនជាច្រើនបានធ្វើការចែករំលែកនៅរូបភាពដោយធ្វើការគាំទ្រនៅការលើកឡើងរបស់នាយពាក់មីសង្ឃឹមថានឹងមានវត្តមានបងប្អូនជនពិការទទួលបានការងារកាន់តែទូលំទូលាយក៏ដូចជាការលើកទឹកចិត្តឲ្យជនពិការភាពទាំងអស់គ្នាមានកម្លាំងចិត្តបន្តការងារប្រកបដោយចែប្រកបមុខរបរប្រចាំថ្ងៃសូមជួយលើកស្ទួយនិងលើកទឹកចិត្តចំពោះការងារដែលជនពិការបានធ្វើផងចាដូច្នេះអត្តបទព័ត៌មានតកតងទៅនឹងរឿងរ៉ាវក៏ដូចជាសំណួរចោតសួររបស់លោកពាក់មីគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀតសូមមេត្តាចុច Subscribe និង Like Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា